នេះជាមនុស្សស្រីមើលទេហឺបងថោកខ្ញុំធ្លាប់អប់រំខ្ញុំថាកុំឲ្យវាយជាមួយមនុស្សស្រីឲ្យចេះគ្រប់មនុស្សស្រីខ្ញុំមិនប្រកាន់ទៀតទេអត់ប្រកាន់ អលោក អូទូធ្វើអីនោះស្រីក៏ធាត់ទេ អេលោកហ៊ានជេរខ្ញុំស្រីកធាត់ផងអី អីអ៊ំទូអីទៅអើជប់បាត់អើជប់បាត់ចង់ធ្វើអីសំដែរទេវាសំដែរទេមើលនោះក្នុងដៃរបស់នេះមានចំពីមហើយចំណែកខ្ញុំក្រៅពីមាត់ខ្ញុំអត់មានរែងទាំងអស់សំដែរទេបើគាត់បើចាំចាំទេខ្ញុំទៅយកញួរខ្ញុំមកចាំមើលខ្ញុំចាត់ការនេះដល់ ណែស្គៀមមក អូនេះក្លាហានទេអឺអូយកដរីក្លាហានហឺមកអូអូដល់ចុះដល់ចុះដល់ចុះអូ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 មើលមើលចង់ធ្វើអីអាធ្វើនេះអាធ្វើអីលេខខ្ញុំលេខខ្ញុំអូលេខខ្ញុំអូធ្វើអីចង់យកខ្ញុំ អីហៅថាស្រីកធាត់អីហា អើនេះធ្វើអីនោះស្រីកធាត់ ស្រីកធាត់អីហៅហៅហៅទៀតមើល តៅទៀតក៏នៅតែស្រីកធាត់មក អើយស្រីកធាត់ស្រីកធាត់អីហៅទៀតមើលហៅទៅមើលមិនក៏លែងហៅហើយហៅទៅហៅទៅ អូអូបងទី1អើយជួយខ្ញុំផងអូបងទី1លេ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 អូអូអូដាក់ទៅទៅទៅ បងទី3បងទី3បងទី3ទៅតាមបានចេះណោះហឹមអញ បងអូនប្រុសសួស្តី អសួស្តីសួស្តី កន្លែងកន្លែងនេះ ណែតើលោកមកពីណា អខ្ញុំជាមនុស្សមកដល់កន្លែងនេះសុំសួរបន្តិចណាម្ចាស់ភូមិមកគ្រឹះនេះតើម្ចាស់ភូមិមកគ្រឹះឈ្មោះតកូលអី កន្លែងនេះគឺហ៊ីហ៊ូកៅលោកម្ចាស់ខ្ញុំត្រកូលសាហើយកាលពីមុនគាត់ធ្វើមន្ត្រីហើយ4ឆ្នាំមុនលាលែងពីតំណែង មកអញ្ចឹងគាត់គឺជាលោកមេតបសាហ៊ូដែលការពារនៅឯហើជៀនមែនទេ អើមើលទៅលោកគឺដូចជានៅក្មេងដែរតើលោកអត់ស្គាល់លោកម្ចាស់ខ្ញុំទេ សួស្តីសួស្តីបងអូនប្រុសចូលទៅប្រាប់គាត់ទៅថានៅខាងក្រៅមានបងអូនប្រុសម្នាក់តកោជាងសុំជួបលោកមេតបសា អើបាទខ្ញុំតើឥឡូវនេះ អ្នកនាងតើគាត់ជាអ្នកណាទៅ បានហើយស្រែកទៅហាចៅប្លន់ដដើមមាត់របស់យើងហើយនៅជេរយើងទៀតស្អែកឲ្យពុកបញ្ជូនទៅសាលាស្រុកឲ្យគេវាយឯងម្ដងហើយចាំយកកំបិតกับអចង្រៃនេះ មើលទៅខោអាវគេមិនដូចអត់ប្រាក់ទេមិនបានជាគេទៅធ្វើចោលប្លន់ទៅ ហាហាខោអាវនេះឯងប្រកាសជាប្លន់គេហើយអាយ៉ូមើលមុខរបស់គេក៏ខ្វក់ហើយអាក្រក់ទៀតប្រកាសជាចៅប្លន់ហើយនៅកន្លែងនេះឯងតាយើង យ៉ាងម៉េចចង់ធ្វើបាបខ្ញុំហ៎ធ្វើខ្ពើមដល់នេះស្គាល់ធ្វើដៃកពូលខ្ញុំម្ដងចាំមើលលើ សូមគោរពលោកមេតបសា ហឺមិនបាច់គួរសមទេ ចេញអង្គុយ បាទអរគុណច្រើន នៅបំរើចាក់ទៅនៅប្រុសអញ្ជើញមកផ្ទះខ្ញុំតើមានកាយដែរទៅ រៀនច្បងខ្ញុំគឺតកោជាងឈ្មោះភីងឈ្មោះក្រៅគឺជីងសួយខ្ញុំឆ្លងកាត់ ជាងភីង បាទ អឺលោកគឺអ្នកក្លាហានដែលពិភពគុណឲ្យរហស្សនាមកណ្ដោក្នុងទឹកហ្នឹងហើយ អូរៀនច្បងរៀនច្បងនោះគ្រាន់តែជារហស្សនារបស់ខ្ញុំទេណាមិននឹកស្មានថាលឺដល់លបងអញ្ចឹងសោះ អង្គុយទៅអង្គុយទៅ បាទបាទបាទ ពិតមែនតើខ្ញុំលាលែងតំណែងជាង10ឆ្នាំ អូ ប៉ុន្តែប្រហែលឆ្នាំនេះអ្នកក្លាហាននៅក្នុងពិភពគុណក៏ខ្ញុំនៅតែឮគេនិយាយដែរស្គាល់ទាំងអស់នោះ អំប្រុសរៀនច្បងរៀនច្បងក៏ជាមនុស្សល្បីឈ្មោះដែរតាមិនថាអញ្ចឹងឯងខ្ញុំគោរពហើយនឹងខ្ចប់ខ្ចីរៀនច្បងជាយូរមកហើយគ្រាន់តែអត់មានឱកាសអត់មាននិស្ស័យបានជួបតែលើកនេះខ្ញុំនឹងបងទី3ឆ្លងកាត់ស្រុកនេះមិនចឹងទេគឺមិនមានឱកាសចូលមកជួបរៀនច្បងទេ អឺនិយាយចឹងលោកមករកមនុស្សហើយ អត់ត្រូវត្រូវរៀនច្បងនិយាយត្រូវលើនេះខ្ញុំនឹងបងទី3ខ្ញុំគឺកណ្ដុលឡើងភ្នំឈីងស៊ីងគឺឆ្លងកាត់កន្លែងនេះក្រោយមកបងប្រុសរបស់ខ្ញុំឡើងភ្នំបរបាញ់សត្វហើយខ្ញុំនៅរងចាំគាត់ទៅកន្លះថ្ងៃហើយអត់ទាន់ត្រឡប់មកវិញទេហើយខ្ញុំរកចុះរកឡើងអ្វីក៏រកមិនឃើញដែរក៏ប៉ុន្តែខ្ញុំរត់ឃើញតែស្បែកជើងមួយខាងនឹងគ្រាប់ឃ្លីដែកមួយនេះតែប៉ុណ្ណោះ ឃ្លីដែក បាទ នៅកន្លែងណាយកឲ្យខ្ញុំមើលសិនមើល រៀនច្បងមើលទៅ ស្រឡាញ់គ្នាយូរទៅយើងនៅដូចឆ្ងាយគ្នាចិនអូនរងាក្នុងភីបាយកាស្នាមញញឹមពីមុនពេលនេះតើបាត់ទៅណាឬបងអស់ស្នេហាហើយត្រូវសូមបងប្រាប់ផងបើសិនបងចង់បាយកុំអោយអូនទាំងភ្នែកសឹងរាល់ថ្ងៃអូនហន់ចិនណាស្មងបងឈឺចាប់ក្រៃតើស្រឡាញ់គ្នាធ្វើអ្វីបើមិនមើលថាអូនមិនបងខ្លាំងពេលខ្លះនឹកឡើងយំតើបងមានយល់អារម្មណ៍អូនខ្លាំងទេចង់ប្រាប់ទៅមៀងមេថាអូនសុំយ៉ាងគឺសុំភាពកងក្ដៅពីបង